Tam swakata
ទុណាសੰយន្តੰធម្មំសិរសាណេមិមិតੰចធម្មំឥតមេហិសੰការេអពិពុជ្ជាយមិសុបដេបណោហេមេវេតោសាវេកោសੰគោឧជុបដេបណោព្រះពុទ្ធនិងមហាពុទ្ធិ
ប្រសើរពួងតែតែងតែរុំលួងរុំតតុកឲ្យអន្តរាយសូមឲ្យខ្ញុំបានសុខគ្រៀតចាក់ទុកផងទាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមគន់ព្រះអរិយៈមេត្រីក្រៃមីងសិនសូមបានឃើញធម៌ពិតសូមដូចចិត្តប្រាថ្នាអុកាសៈមេយ៉ាងបន្តេវិសុមិសុមរខន្ធាយៈទេសារណេនាសហបញ្ចសីលានិយចាមេទុតេយ៉ាងបេមេយ៉ាងបន្តេវិសុមរខន្ធាយៈទេសារណេនាសហចាក់សៃឡានិចាមេតតេយ៉ាំបេមេយ៉ាំផាន់តេវិសុងវិសុងរខន្ធាយៈទេសារណេនាសហបញ្ចាក់សៃឡានិចាមេអនុគេហង្កាផាសៃឡានតេធានោផាន់តេนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะពុទ្ធានសរណង្កច្ចាមិពុទ្ធានសរណង្កច្ចាមិមង្គរណង្កច្ចាមិធម្មានសរណង្កច្ចាមិសង្ឃានសរណង្កច្ចាមិសង្ឃានសរណង្កច្ចាមិតេពុទ្ធានសរណង្កច្ចាមិទុតេយំបេពុទ្ធានសរណង្កច្ចាមិតេយំបេធម្មានសរណង្កច្ចាមិទុតេយំបេធម្មានសរណង្កច្ចាមិតេយំបេសង្ឃានសរណង្កច្ចាមិទុតេយំបេសង្ឃានសរណង្កច្ចាមិតេយំបេពុទ្ធានសរណង្កច្ចាមិតតេយំបេពុទ្ធានសរណង្កច្ចាមិតេយំបេធម្មានសរណង្កច្ចាមិតតេយំបេធម្មានសរណង្កច្ចាមិតេយំបេសង្ឃានស
រណង្គជាហាមិតតេយំបេសង្ឃំសរណង្គជាមិសរណង្គហានង្គបរិបុណង្គអាមិហុនតិតេបតាវិរៈមនីសិក្ខាបទាំងសមាទិយាមិបាមាតេបតាវិរៈមនីសិក្ខាបទាំងសមាទិយាមិអតនិតិនិវិរៈមនីសិក្ខាបទាំងសមាទិយាមិអតនិតិនិវេរមណីសិក្ខាបទាំងសមាទិយាមិកាមេសមិច្ឆាចារាវិរមណីសិក្ខាបទាំងសមាទិយាមិកាមេសមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិសាវាទាវិរមណីសិក្ខាបទាំងសមាទិយាមិមុខសាវាទាវិរមណីសិក្ខាបទាំងសមាទិយាមិរាមេរយមជ្ឈបមាទេថាណាវិរមណីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ឈបមាទេថាណាវិរមណីសិក្ខាបទាំងសមាទិយាមិមានិបัญចាសិក្ខាបទានិសាធុកង្កាធ្វាអបមាទេនិនិចកលង្គសមាហេតាភាមអមេហន្តេលេណសោកតំយន្តេសិលេណភោកសੰបទាសិលេណណពុតំយន្តេតាស្មាសិលំវិសោធិយិសាធុសាធុសាវិបតេបតិយាសាសតតិសិយាសតុគបិសាយាបតតាទុញ្ញាណិវិបតេបតិយាសាសតតិសិយាសតុគបិយាសាយាបតតាទុញ្ញាណិវិបតេបតិយាសាសតតិសិយាសតរុគញ្ញាសាយាបតតាទុញ្ញាណិកាលានសូមកណាយចម្រើនព្រះជាមង្គលហើយបៃកាពីវិជិវិបតងាយទុស្តីអន្តរាយទពូយ៉ាងណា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 យ
តិនេវសិកំសោកានហេតំព្រះមន្តន្តេអាខាតំអរតំតំភិណំមហេទីតយំចកមាអេកឫជាហរិសវណ្ណោបតវាបភិយសោតាំងតាំងនមាសាមិរិសវណ្ណាំបតវាបភិយសង្ទយាចកុតាវិរេមុតិវសង្ឃេព្រះមនាវេទកុសាបធម្មេតេមេនមោតេចំងបាលយន្តនមាតពុទ្ធិនាំនមាតពុទ្ធិយានមោហិមោតានាំនមោមតិយាយនាំសម្បរតង្កាថាមោរោចរតេសនាពេតិយញ្ចាកុមាឯកលិជាហរិសវណ្ណោបតវាបភិសោតង្តាំនមាសាមិរិសវណ្ណាំបតវាបភិសង្គយាចកុតាវិរេមរតំយេព្រះមនាវេទកុសាបកម្មេតេមេនមោតេចំងបាលយានតនមាតពុទ្ធិនាំនមាតពុទ្ធិយេនមោយមតតាននាំនមោយមតិយាយមង្សាបរតំកាថាមោរោយសមកាបយីតេយន្តនមតាងអវមាំងកលាញ់ជីយោចាមនីបោសកណាសសន្តោបាបាកហោទស្ពេណង្កន្តំពោទ្យាធម្មាសង្ឃានអភិយវេណវិនាសមេនតតោខាបាតាចិនាភិយាសោកាបាតាចិនីសោកាហោទសាពេវិបាយណោអេតាវតាចំហេសាបតាំងបញ្ញសំបទាំងសាពេទេវិនមោតាំងទសាបសំបាតិសតិយតិអនង្កតានសាធិយសៃឡាងរខੰងសាបតិយភិវរិយបរតាអន្តកាចានុទេវតាកតាសាពេគោទិបលាបាតាបាជិកាណានយាមតឡាងរានតាណានយទេចេនរខੰងគន្ធាមិសាភាសោមហាករណិកោនិថាឲ្យតាយសាបបាយណាំអរេថាបារមីសាភិបាតាសម្ពោធិមន្តមង្ហេតេនសាជវេចេណហតតេយមង្គលាយន្តោពុទ្ធិយមោលេសាចានំនន្ទវតិណោអេវាងខ្លាំងវិជ្ជោហោជាអតិយមង្គលាបរាជិតបាលង្កេសិសេបតវិបាវករេអភិសេកេសាបពោធិយនាងាកាបតោបមោតតេគ្នាកាតាំងសមាំងកលាំងស្វាភិយតាំងវហតិតាំងសិកណោសមហតោទស្សយាធានព្រះមចារិសពតិយគិណាំកាយកម្មងវាចាកម្មងបតិយគិណាំបតិយគិណាំមនោកម្មងបណិតិទេបតិយគិណាបតិយគិណានិកាធ្វានលភានតិអធេបតិយគិណេណតិមេត្រណាំអញ្ញំពុទ្ធមេត្រណាំវរាហេតេនសាជវេជេណាទុតេជាណាងកលាងណាទេមេស្រណាងអញ្ញង្កាមូមេស្រណាងវរាហេតេនសាជវេជេណាទុតេជាណាងកលាងណាទេមេស្រណាងអញ្ញង្កាសង្ឃោមេស្រ
ណាំងវរាំងអេតេនសាជីវេជេណារតេជាមណាំងកលាំងចង្កាញ់គិរតណាំងលោកេវើជាទេវីតាមពុទ្ធរតណាំងពុទ្ធសមាណាដេតាស្មាសោថៃពួតតេយ៉ាងកាញ់គិរតណាំងលោកេវើជាទេវីតាមពុទ្ធរតណាំងតេអមតមាណាដេតាស្មាសោថៃពួតតេយ៉ាងកាញ់គិរតណាំងលោកេវើជាទេវីតាមពុទ្ធរតណាំងសង្ឃសមាណារតាស្មាសោថៃពវតតេសកត្វាពុទ្ធរតនាងោតំតមងវរាហេតាំងទេវមនោសានាងពុទ្ធតេជេនសោតនាមអាសន្នបតវិសាពេតោកាឧបសមេតតេសកត្វាធម្មរតនាងអោធម្មតមងវរាងបរិឡាឧបសមនាងធម្មតេជេនសោតនាមអាសន្នបតវិសាពេតាយោឧបសមេតតេសកត្វាសង្ឃរតនាងអោថងតមងវរាងអោណៃយ៉ាងបោអោណៃយ៉ាងសង្ឃតេជេនសោតនាមអាសន្នបតវិសាពេលោកយោឧបសមេតតេសាពិតយោវេចន្តោសុមាចរាយទពួរទាំងឡាយប្រាជ្ញគឺតាចូលជីវៀងចេញឆ្ងាយទៅតាប្រកោវិនាទន្តោសុមាយរោទពួររបស់អ្នកជាតាក៏ទៅអ្នកតេពវៈថ្វងត្រៃយោអន្តរាយកំបីមានដល់អ្នកឡើយសុខៃទីជាជាកពវៈសោមាអ្នកជាបុគ្គលមានសេចក្តីសព្វាណៃយុវៈសាធុសាធុសាធុជិះសូមជាញោមត្រាស់របាទណាពីរបាទញោមញាក់ញោមញោមថាប្រសងស្វាធិយព្រះធម៌តាមចិត្តទៅទៅសងអរគុណសូមស្នាក់ស្នាក់បាទមកនេះណាមោតសាកៈកិលៈតោអរហតោសម្មាសម្ពុទ្ធាសនមោតៃសាកៈកិលៈតោអរហតោសម្មាសម្ពុទ្ធាសនមោតៃសាកៈកិលៈតោមេតាខាងទៅភាងគូអាយកណៃភាងគូទៀតទៅភាងគូសាច់ទៅភាងគូអន្តីហើយភាងគូបច្ចយាការហើយភាងគូតតិបាឋានហើយភាងគូសម្មាបធៀនហើយភាងគូអតិបាតវិភាងគូពុចង្កវិភាងគូមេកវិភាងគូជាណៃភាងគូអបមញ្ញាហើយភាងគូសេខាបតិភាងគូប្រសាភិតិហើយភាងគូញាណៃភាងគូកតកវាតវិភាងគូធម្មាតិវិភាងគូទិរាធារតវិតេណៃបាតានពីភាងកាបការណាមេមមសម្មតੰតតេមន្តរੰជាតុកថាបការណាមេមេតੰសង្កោវាសង្កោសង្កេតេនាសង្កេតੰសង្កេតេនាសង្កេតੰសង្កេតេនាសង្កេតੰអសង្កេតេនាសង្កេតੰសង
ามประโยชน์ก็ว่าประโยชน์ก็สามประโยชน์แต่นะว่าประโยชน์การว่าประโยชน์แต่นะสามประโยชน์ต่างสามประโยชน์แต่นะสามประโยชน์ต่างว่าประโยชน์แต่นะว่าประโยชน์ต่างสามแก่แต่นะสามประโยชน์ต่างว่าประโยชน์ต่างสามประโยชน์แต่นะสามแก่ต่างอาสังเกตังอาสังเกตเตนะสังประโยชน์ตังวะประโยชน์ตังวะประโยชน์เตนะสังเกตังอาสังเกตัมเตจะจะสวิเตนะวิปัตตังทิยตุกะทาปะกะรณังนิยมะสัมมัตตังตัตตนัมตรังปุคคลาปัญญาตปะกะรณังนิยมเอสาขันธาปัญญาเตอายตนะปัญญาเตเทียตปัญญาเตสัจจปัญญาเตอันตริยปัญญาเตปุคคลปัญญาเตเตวิเทนวิปัตตังปุคคลปัญญาตัปปะกะรณังนิยมะสัมมัตตังตัตตนันตรังสัทธาวาทโธปะกะรณังเนียเมตังสกวาติปัญจสัตตาสัตตานิปรวาติปัญจสัตตาสัตตานิเตสัตตาสาสังสมาธิเมตวานวิปัตตังสัทธาวาทโธปะกะรณังเนียมะสัมมาตังตัตตนตระมะกาปะกะรณังเนียเมตังโมลยมะกาทานตยมะกาอายตนะยมะกาเตยตยมะกาสาคิยมะกาสังขารยมะกาอานุตยยมะกาญาติยมะกาธัมมยมะกาอันตรียยมะกาเตตสวิเตนะวิปัตตังยมะกาปะกะรณังนิยมะสัมมัตตังตาตนันตรังวาปัฏฐานะปะกะรณังเยเวตังเมตตปัจจโยอารัมมณปัจจโยอติปัฏฐปัจจโยอนันตรปัจจโยสมนันตรปัจจโยสาเกตปัจจโยอัญญมัญญปัจจโยนิติยปัจจโยอปนิสยาปัจยาปุเรติยตาปัจยาปัจจาติยตาปัจยาอาเสวนาปัจยากรรมปัจยาอิปากาปัจยาอาหารปัจยาอันตริยปัจยาเทียนาปัจยาเมตตาปัจยาสังสยตาปัจยาวัปยุตตาปัจยาอัตตาปัจยานัตตาปัจยาวิจตาปัจจโยวิจตาปัจจโยติปัจจวัตเตนะตาจิตวิสัตวิเตนะวิปัตตังมหาปัฏฐานังปะกะรณังเนยัมมะสัมมัตตังปัญจขันธีรูปขันโธเวทนียขันโธสัญญาขันโธสังขารขันโธวิญญาณขันโธตาตะกะตะเมารูปขันโธยังกังกิรูปังอตัยตานากตาปัจจปันนังอัจจตังวิยปาติยวิยอาลาริกังวิยตุมังวิยไอนางวิยปนัยตังวิยยังตุเรสันติเกวิยตะเตกะจังอภิสัญโยเอตวาภิสังคิปะสวายังโวจิตเตรูปขันโธตาตะกะตะมาเวตเนียกันโตเยกาชีเวตเนียไตตานากะตาปะ
ខាងវិបត្តិយៈគួរទេវេទនាខាងគោចាប់ដៃឆ្វេងយកតកតមកសញ្ញាកន្តយៈកាចាយមកបោមនុស្សតបាយចុបានមកចាប់តាវិបត្តិវិយាអាឡាយកាវេធម្មាវិអៃណាវិបណៃតាវិយាទុរេសន្តិកេវិតតេកាយអភិសញ្ញោអត្វាអភិសង្ឃេបត្វាយ៉ាងវយតេសញ្ញាកន្តោតតកតមោសង្ការៈកន្តោយេកេជាសង្ការៈតេតានាគតបច្ចុប្បន្នាអាចតាវិបាទិវិអោឡារិកាវិស្គមាវិអៃណាវិបណៃតាវិយេទុរេសន្តិកេវរតេកាចាំអភិតញ្ញោអេវាវិសង្ឃេបត្វាយ៉ាងវយតេសង្ការៈកន្តោតតកតមោវិញ្ញាណកន្តោយ៉ាងកាញ់ជួយញ្ញាណំអតីតនាគតបច្ចុប្បន្នាងាចតាវិបាទិវិអោឡារិកាវិសុគមាវិអៃណាវិបណៃតាវិយ៉ាងទុរេសន្តិកេវិតតេកាចាងអភិសញ្ញោអត្វាភិសង្ឃិបត្វាយ៉ាងវយតេវិញ្ញាណកន្តោអាយ៉ាងខន្តវិប្រង្គោតិអត្តារសវិទេនវិបត្តំឯកង្កាបករណាមិមមសម្មតំសូមផនៃចិត្តដែលជាត្រាក្នុងប្រាថ្នាត្រៃលោកផនីចូលជាផសម្រាចូលជាផសម្រាចូលជាផសម្រាគុសលគុសលសូមជ័យមកចិត្តតកចិត្តប្រសាងចិត្តទេទៀនបងញោមដើម្បីវេចង្ហាន់ប្រហោង11ចិត្តកន្លះហើយក៏ចឹងប្រសាងមានពេលឆានតែរួមដល់មកទីបងបានចឹងសូមជួយរៀបចំកាយចាចិត្តបានវិញវេចង្ហាន់ពេលប្រសាងដូចតទៅបាទអរិយាមេពតាសាភិកវេតោអរិយាតោសម្មាសម្ពុទ្ធាសង្ឃមោតាសាភិកវេតោអរិយាតោសម្មាសម្ពុទ្ធាសង្ឃមោតាសាភិកវេតោបព្វតកណាដចម្រើនហើយបព្វតកណាដចម្រើនហើយលីចង្ហាន់បណ្ឌបាលីចង្ហាន់បណ្ឌបាលនៃខ្ញុំបកណាទាំងឡាយនេះនៃខ្ញុំបកណាទាំងឡាយនេះប្រកបដោយធម៌កើតឡើងដោយធម៌ឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ខ្ញុំបកណាទាំងឡាយបកណាទាំងឡាយសូមវេនៅសូមវេនៅមតកៈភពនេះមតកៈភពនេះព្រមទាំងបរិខាព្រមទាំងបរិខាព្រះគិនដល់ប្រកាសណានមានសិលព្រះគិនដល់ប្រកាសណានមានសិលមានប្រពុតជាប្រធានមានប្រពុតជាប្រធានតាមបីអតិជូតាមបីអតិជូដល់លោកអ្នកមានគុណទាំងឡាយដល់លោកអ្នកមានគុណទាំងឡាយមានមេត្តាបៃតាមានមេត្តាបៃតាជីដូនជីតាជីដូនជីតាមេតិកាទាំង7សន្តានមេតិកាទាំង7សន្តានសូមអរលោកទាំងឡាយនោះសូមអរលោកទាំងឡាយនោះសង្កល
នៅសំខាន់នៃមតកៈព័ន្ធនេះមតកៈព័ន្ធនេះព្រមទាំងបរិខាព្រមទាំងបរិខាហើយសូមអនុមោទនាយកចុះហើយសូមអនុមោទនាយកចុះលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមឲ្យរួចរំដោះសូមឲ្យរួចរំដោះចាទុកទោសចាទុកទោសនឹងពៀវរិយទាំងពួងនឹងពៀវរិយទាំងពួងសូមមិនបានសម្រេចសូមមិនបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្ស1សម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1និងសម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1ហើយសំគូដល់សំគូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកមានគុណទាំងឡាយយោចោលោកអ្នកដែលមានគុណទាំងឡាយយោចោហើយអំណាចព្រះឡានសង្ឃអំណាចព្រះឡានសង្ឃហូជូនទៅតែហូជូនទៅនឹងដាច់នេះអូនឹងដាច់នេះអូអរព្រះពីរដងផងអរព្រះពីរដងផងអរព្រះ3ដងផងសាធុសាធុសាធុយើងនៅកត្រាលើដៃទៅផ្ទះតាំងចិត្តប្រគេនអរគ្នាយើងបងសុជិមួយពីបីបានណាសំពេលវេលាថ្លៃណាយើងមកក៏ម៉ោង 11:26 នាទីយើងសូមយើងទាំងអស់ស្ងៀមស្ងាត់តទៅទៀតដើម្បីស្ដាប់ប្រសងផតតានមោទនីបានស្គាល់ទិសកសលជូនដល់បពការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាមានមេត្តាបៃតាជីដូនជីតាញាតិជាទាំង7សន្តានស្វាមីភរិយាដែលបានមានលោកនេះទៅកាន់លោកខាងមុខទាំងនៅស្រុកខ្មែរនៅសហរដ្ឋអាមេរិកឬក៏នៅប្រទេសផ្សេងផ្សេងក៏សូមអតិថសាយកសលផលបុណ្យគ្រប់យ៉ាងដែលញាតិញោមបានធ្វើកន្លងមកនៅក្នុងឱកាសនេះទូជូនទៅដល់អស់លោកទាំងអស់នោះសូមឲ្យអស់លោកទាំងអស់បានសុខបានចម្រើនបានរួចផុតពីទុក្ខបានកាន់តែសុខរហូតតទៅហើយសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាម្ចាស់ទានម្ចាស់បុណ្យកុសលនិងបងប្អូនកូនចៅញាតិមិត្តគ្រប់ទាំងអស់បានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការគឺយុវណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញោមប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នា8អខានឡើយសាធុសានៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធោសនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធោសនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធោសតិសិមេអាកាសិមេញាតិមេតាសកាយចមេបតានំទាកេណាំទាជាបពេកតមនោសរងណារណំវាសោកោវាយាវញ្ញាបរិទេវនិណតាំងបតានមតាយេវំត
ทานตะนีอัตยาวอัญญจะขาวเตียเกนาตเนียสังแถมมิสปตะตะตาติกราตังตายาสถานสาวปกาปติสาวเนียติแถมมัวจายางในเตียสตาเปตานาพ่อเจียจักตาลาราปลันจะพีขอนามนอปตันนางตมาเองเอปัญญาปัสสตังอนัปกันเตยะติไหเนกะตาฐานเนกายตจรเตนะเวเมนาปัญญเตเจนะตมาฐานะปมังจะตยะติเตวะปุเรรัมเมวิเมนเนรัตนสาภิเตวินาปัญญเตเจนะภัยยอภัยยอภาวะตะเตวังมหาติยะเอสายะติตังปัญญาสัมปติยะตัสมาติเรียปะสังสันติปันนิตังกตปัญญาตังสุขังวิปากาปัญญานังอทปายาสมัจจติขปัญญาปายาสานเณนาเปียนังสมัติเกจติโยเพียจนาสหาเสปรนังวรโพจนังตะเตเยปริมาณานังเอกปาตามปเนียละเพปโทปาเตสารัยปะตาวเยจัญเยอากาสาวกาปาตโปรานุเปียเวนมิยตาเปตาปามุญจาเรอานิจจังวัตสังขาราอปาตวยัตถามิโนอุปัจจตวานิโรจันเตเตสังอุปสมาสุขาสังขารตัวทั้งหลายมันเตียงมันปัดเมียนกิริยาขาดหลังนังวินิยตุวิญเชียทอมันดารมัยขาดหลังหายระลวดตุวิญลูตาระลวดนาสังขาทั้งหลายนู่หายตุบานนาสิกใดสกกรบยางเตพุทธาสมาเกรกลายานังในจียังสามปรายกังปัญญาในปรโลกาสมังปตถาอติปารินังผู้หายโดยชนะหายสาธิชวนนำเมียนจำนองจองบานทิกใดสอกดอกลวนกัวตายปริญญาปริญญาเทเวอมเปอร์บันไดเจียก้นคือเนื้อปลายไตรอบอ่านอ้อยบานเจียนในคือคลวนหรือก่อสร้างสะท้อนกรอนบานจะตีปังตึกนองโผล่ข้างนี้ปลัวท่าบอลตั้งลายตายจะตีปังปุ่มเนื้อระบอสสัตว์ตั้งลายก็นองปาร์โลกเป็นเนปันดอปมังโรปังเวตเนียปปโลปมาบริจิโกปมาสัญญาสังขารากตโลปมาเมียยูปมาจิวัญญาณังเตติตาเตจะเปียนตุเนียรูปเมียสิไกรเปรียบเทียบนั่งดองในปปุตะเวตเนียเมียสิไกรเปรียบเทียบนั่งกระเปงตักดาปองล่างรวยรวยสัญญาเมียสิไกรเปรียบเทียบนั่งง่ายบรรดากรสังขารหลายเมียนสิไกรเปรียบเทียบนังดามใจใบเงียนเมียนสิไกรเปรียบเทียบนังกาลเมียเยสิไกรเปรียบเทียบในขันเตียงพรามในคือเปรียสามปดเมียนพายพวงดักพวงพัวโดยเชียเปรียตัดปรองตรวงสมได้หาวอยากจีรังวัตยังกายยาวปตวังอธิเสสัตยชดทอเป
េតវិញ្ញាណនិរាថាងបកលង្ការង្កាយនេះមិននៅយឺប្រមាណឡើយតែមានវិញ្ញាណទៅប្រោជាកាយគឺគេបោបងកនដែលសង្កត់នៅលើផែនដីដូចជាអង្កត់អរោប្រយោជន៍គ្មានអាយុស្មាជួយញាណញាណទីកាយ៉ាងចានតែម៉ងបវថាតទាសេតនិរាថាងវកលង្ការងអាយុក្តៅភ្លើងធាតដៃវិញ្ញាណដៃតែលះបងនៅកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅដែលមិនគួរនឹងຕົកដាក់ឲ្យនៅលើផ្ទះសំបានបានឡើយគេតែនាំយកទៅចាល់ឲ្យដូចនៅលើផែនដីក្នុងការនៅឯដូចជាអង្កត់រោគប្រយោជន៍គ្មានឡើយយថាទានដែលនៅក៏បាឡោកាវបាជាតិគោចរងឯវាងជ្រាសម្មាទិជាយងបាជេតិបារិណង្គវិលកោគៀងកោទាំងឡាយដោយអាចញាគឺដំបងឬរំពាត់យ៉ាងណាមិញជ្រាគឺសេចក្តីត្រត្រមក្រងគ្រានឹងមកជ្រាគឺសេចក្តីស្លាប់កោគៀងទៅនៅអាយុរបស់សត្វទាំងឡាយដូច្នោះឯងយថាវិរវហាអរាប្រេពរេនិសាករាំងផ្លូវទឹកទាំងឡាយមានទន្លេនិងស្ទឹងជាដាមដល់ពេញណាញាងសាគរគឺសមត់ឲ្យពេញពីបនៅមិនដាច់មិនឯងមិនវាយតោតំណាងបេតានាងអបកាបតេទៀនដែលទាយុទាយកោទឺឲ្យហើយអំពីលោកនេះរមៃសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់ប្រឡោកដូច្នោះឯងជាតាំងបាទីតាំងតមហង្ការពមេវធម្មចិត្តសោមាតផលគឺផលជាទីកប់ចាត់ដានអ្នកប្រាថ្នាឲ្យតាំងចិត្តណោះចូលឲ្យសម្រេចដល់អ្នកឲ្យបានជាព្រោះរាន់តនចេះសាពេពរេកសាំងកាបាសោមតម្រែត្រូវទាំងពួងចូលពេញដល់អ្នកចន្ទបានរសោយតាដល់ប្រច័នក្នុងថ្ងៃ15កាលមនីចុតិរសោយថាភនុសោដោយកាមនីមានរស្មីដងរឿងជាកាវិសែងអាញ្ញងសេចក្តីប្រាថ្នាទាំងពួងអោយសម្រេចបានយន្តុបលតោធីរវាណតោបរិភេណតោជួនមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសុខាសទាតាមេធាវីសុខាំងសោតិកាចិត្តេណមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកទៀតឲ្យរមែងបាននៅសេចក្តីសុខនោះមកលួនវែងអាយុងតែថ្វាឡាងបាននាងសុខាជាបរិភាណតោបកួលឯណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសោកផងដល់អ្នកទៀតឲ្យឈ្មោះថាឲ្យនៅប្រាជ្ញាទីជាយសវាអតិយាតិយាតោបបាចិត្តេបកួលនោលោបានកើតក្នុងភពណាណារមែងមានអាយុវែងមានយសបរវាក្នុងភពនោនោពវតសាពមង្គលំមង្គលទាំងពួងចូលមានដល់អ្នករាខន្ធសាពតិវតាសូមទេវតាទាំងអបិបារសាននៅអ្នកសាពពុទ្ធានុភិវេញដោយអនុភិបនៃប្រពុទ្ធជាម្ចាស់រាល់ប្រងសាពត្យាមីអនុភិវេញដោយអនុភិបនៃប្រធរទាំងពួងសាបសង្ឃីអនុភិវេញដោយអនុភិបនៃប្រសាងទាំងពួងកទាសថៃពវន្តទេសួត្រៃទាំងឡាយ
ចូលមានដល់អ្នកឲ្យបានសពកោសពវិលីសទ្ធាចនគាថាសត្ថមាទសត្ថមាទសត្ថមាទុយទាំងផលាងើតាស្បងរតនាទិយាស្បងសម្បសាទនចេតសោសំផោនៃចិត្តដែលជ្រះថ្លាក្នុងបរតនាត្រៃណូផោនៃជោជាផោសម្រាប់ជោជាផោសម្រាប់ជោជាផលសម្រាប់សម្រាប់ទូឧត្តមង្គីណវន្តេអានបាតកានសុងវរតមង្គុទ្ធេយោកាលិតោទុសោពុទ្ធោកម្មតោតានមមង្គុទ្ធមង្គីណអំមៃចតុវិធានវរង្គមេយោកាលិតោទុសោធម្មោកម្មតុតំមង្គុទ្ធមង្គេនវន្តេអំសង្ខៃចតុវិធូតមង្គកាលិតោទុសោសង្ឃោកម្មតុតំមង្គរីទៀនខ្ញុំធ្វើហើយព្រះគុណដើរសូមសច្ចាអរគុណផលនៃណាជួយមេត្តាដែលដាក់ខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំដល់ទួលផលអើកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទួមុនទុលឆ្ងាយយ៉ាងណាទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងអស់នេះទៅជូនដល់ខ្ញុំផងដោយបំណងកុំបីធ្វើថាកូននៅឯណេះមិនប្រហែលអញជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានដូចនោះបាញ់ជូនមកលោកគ្រប់គ្នាតាមបៃសាយកំសានសូមឲ្យបាននៅសុខភាពកូនចៅទាំងអស់គ្នាបានបូជាតើឡងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាមានរោគាប្រងទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតខោឲ្យបានសព្វថ្ងៃសាសនាមានកំធ្វើទានសារភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌ហាតាន់សាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសាអ្នកផងបានចាក់មុនទៅគុណបុណ្យតេជាំងអ្នកបាល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌
ហើយនឹងព្រះសង្ឃទាំង3អង្គសូមក្រុមមេត្តាថ្ងៃនេះយើងខ្ញុំមូលមកជួបជុំមានភោជនាហារសូមបាយប្រទីបដោយចិត្តជ្រះថ្លាព្រះព្រះបរិមាព្រមទាំងព្រះសង្ឃសូមសាយភាពផលបន្ទុកសល់ដោយការចិត្តចង់ទៅមាតាបិតាដោយត្រង់ញាតិមិត្តបើពួងចែកខានហើយលោកនៅទីណាសូមពួកទេវតាលោកកុំកន្តើយជួយផ្សាយដំណឹងឲ្យដឹងដំរួយថាថ្ងៃនេះហើយកូនចៅធ្វើទៀនតើទួលផលឡាននេះសំកំខានទួមានទួតុកទៅមុខប៉ុន្មានក៏សូមឲ្យបានរួចចាក់ទុកបីដូនជីតានៅមានជីវាឬមួយសង្ស័យសូមជូនអ្នកផលអកសលថ្លាថ្លៃសូមសុខសុខໃដល់អ្នកពីណោមយ៉ាងកញ្ចិកុសលកម្មំកាតាពិអង្គិរិយំមេមេកាយេនៅវិជ្ជាមេនសាទុតិសេសុខតាំងកតាំងជេសន្តាសញ្ញីណោអត្ថយេចសត្តាអសញ្ញីណោកតាំងពញ្ញាបលំមៃហង្សាពេពីកីពេមន្តោទេយេតាំងកតាំងសុវិតិតាំងនានពញ្ញាបលំមៃយេយេកតាំងតនជាណន្តេទេវិហកន្ធវានិវេតយំសាពេលោកំហិយេសត្វាជីវន្តាហារហេតុតាមនុញ្ញាំពោចនាំសាពេលៈផន្តុមេមេចេតសាអេកាកាតំបន់580បាទជួយបាទចៃបាទចៃបាទ589សូមជម្រាបទៅដល់លោកយាយលោកតាទាំងអស់គ្នាបានជម្រាបព្រោះថ្ងៃនេះលោកយាយលោកតាអរគុណបានមកជួបជុំក្នុងពិធីបិណ្ឌអស់ទាំងអស់ក្រោយនេះបានប្រាក់ចំណូល586 586ដុល្លារជាប្រសង80ដុល្លារនៅសល់506ដុល្លារអញ្ចឹងសូមជូនបងជួយប្រសល់ដល់លោកយាយតាទាំងអស់គ្នាទាំងនោះសូមប្រកបដោយពុទ្ធពរឡើងអូនបាគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានពរទាំងគួរសម្បត្តិទាំង3លោកយាយលោកតាកូនចៅប្រុសស្រីទាំងអស់គ្នាប្រាថ្នានៅពលណាមួយក៏សូមបានសម្រេចដូចដូចប្រាថ្នាសូមអនុមោទនាសេសាងមេងកលាំបច្ចាបតាំងមយាងយេចាមេផន្តេយើងខ្ញុំទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណថ្លៃសូមមេងជុលសះទាំងអំបាលីងចិត្តគ្នាអាស្រ័យនឹងញាំងជីវិតប្រព្រឹត្តរាល់ថ្ងៃនោះជាបច្ច័យដល់អ្នកទីណោរាំពូអ្នកបានពុតបោសាទាំងអស់បញ្ជាក់បនកម្មបនជុំបនរបស់យើង
នៅថ្ងៃស្អែកគឺបន្ទជុំមានន័យថាញោតញោមទាំងអស់ដែលគណៈកម្មវេនឹងមកជួបជុំគ្នានៅថ្ងៃស្អែកគឺបន្ទជុំគឺយើងជុំគ្នាទាំងអស់នៅក្នុងថ្ងៃទាំង6ពេលទាំង1ហើយថ្ងៃចុងក្រោយនៃបុណ្យកម្មវិញរបស់យើងណាញោមណាក្នុងថ្ងៃស្អែកតែចាស់បុរាណលោកហៅថាបន្ទជុំមកឯងគឺថាយើងជុំគ្នាទាំងអស់បាទហើយនៅថ្ងៃសៅរ៍ថ្ងៃទី13គឺយើងមានកម្មវិធីបុណ្យឆ្លងបាទឆ្លងបុណ្យកម្មវិញឡើងដល់ជុំវិញបាទអញ្ចឹងយើងឆ្លងនៅឈើចនៅកន្លែងដែលយើងធ្លាប់ធ្វើរាល់ឆ្នាំហើយសូមសូមយើងយោងពុទ្ធបរិស័ទគ្រាបបងគ្នាហើយប្រាប់យើងយោងបងអូនក្រែងគាត់មានការសង្ស័យគាត់ច្រឡំគាត់មិនដឹងឯកណាយណាគឺសុខស្រួលបន្តកាលរបស់យើងយោងទាំងអស់គ្នាបងគឺយើងនៅតែពីរថ្ងៃទៀតទេបងថ្ងៃស្អែកថ្ងៃអង្គារថ្ងៃជុំនៅវត្តរបស់យើងហើយថ្ងៃសៅរ៍ថ្ងៃទី13ថ្ងៃបុណ្យឆ្លងសូមយើងយោងទាំងអស់ជ្រាបបង